មនុស្សដែលគេស្អប់យើងគេមិនដែលគិតល្អឬនិយាយល្អពីយើងទេទោះបីយើងធ្វើល្អប៉ុណ្ណាក៏ដោយក៏គេរកកន្លែងទើសយើងទាល់តែបានដែរមិនអាចគប់ចិត្តមនុស្សគ្រប់គ្នាបានទេព្យាយាមធ្វើអ្វីដែលយើងគិតថាត្រូវហើយល្អបើថាធ្វើបុណ្យហើយគេនៅតែនិយាយដើមទៀតអាហ្នឹងឲ្យគេទទួលបាបទៅបុណ្យដែលយើងធ្វើគឺបានហើយមែនទេញាតិញោមមនុស្សដែលគេស្អប់យើងណាគេព្យាយាមរកចំណុចអាក្រក់របស់យើងដើម្បីនិយាយដើមយើងទាល់តែបានហ្នឹងបើតែរកមិនឃើញក៏ព្យាយាមទៅឆ្កេះឆ្កៀលស៊ើបសួរអ្នកស្គាល់នៅអីចឹងទៅប៉ុន្តែយើងកុំខ្វល់បើយើងធ្វើល្អគឺបានល្អហើយមនុស្សដែលត្រូវខ្វល់ហើយត្រូវ stress ហ្នឹងគឺមនុស្សដែលព្យាយាមស្អប់ព្យាយាមចំណែនឈ្នានីសនិយាយដើមចាក់រុកគេនឹងឯងធ្វើល្អឲ្យតែអស់ពីចិត្តទៅយើងមិនបាច់ខ្វល់ទេក្តីសុខកើតចេញពីក្នុងចិត្តទេតែ។